ហើយសូមជម្រាបសួរបងប្អូនអ្នកនេះជួបគ្នានៅវីដេអូមួយទៀតដែលតាក់ទងទៅនឹងការយក logo មកដាក់នៅលើវីដេអូរបស់យើងហើយមានចលនាទៅថ្ងៃយើងសូមបង្ហាញបងប្អូនអំពីរបៀបដាក់វាតាមរយៈកម្មវិធី Sony Vegas Pro អូខេនេះគឺជាទម្រង់ថ្មីរបស់កម្មវិធី Sony Vegas Pro 14បាទអញ្ចឹងបើសិននេះបងប្អូនអត់ទាន់មានបងប្អូនអាចទាញយកបាននៅលើ page របស់យើងបាទឥឡូវនេះគឺទម្រង់ថ្មីនេះបងប្អូនចូលមកកាន់តែនេះយើងធ្វើការបង្កើតនៅទំហំនៃវីដេអូយើងបងប្អូនយកពាក្យ file ជាពាក្យ newអញ្ចឹងនៅទីនេះបងប្អូនអាចជ្រើសរើសនៅទំហំវីដេអូដែលបងប្អូនពេញចិត្តអូខេខ្ញុំយក180ហើយបន្ទាប់មកខ្ញុំចុចពីអូខេបន្ទាប់មកខ្ញុំចុច file ហើយខ្ញុំយក open នៅបាត់ចម្រៀងមួយខ្ញុំយកបាត់ចម្រៀងនេះបាទនេះបាត់ចម្រៀងនេះបន្ទាប់មកទៀតគឺខ្ញុំសូមយករូបភាពមួយតែម្ដងដើម្បីដាក់នៅពីលើហ្នឹងអូខេរូបភាពនេះបាទអញ្ចឹងអានេះគឺខ្ញុំ insert នៅបាទយើងคลิกមកស្ដាំនៅលើ track វីដេអូនេះយើង insert នៅវីដេអូ track ហើយខ្ញុំចាប់ទាញរូបភាពនេះមកដាក់ខាងលើហើយខ្ញុំចាប់ទាញវាចាំងតាំងពីដើមនៃបទចម្រៀងអូខេនេះយើងដាក់ស្មើគ្នាមកអញ្ចឹងយើងអាចធ្វើការលុបនៅវីដេអូ track នេះមួយមកបើសិនជាយើងអត់ត្រូវការប្រើហើយបងប្អូន minimize audio នេះតូចហេហើយខ្ញុំទាញវាដល់តបងខ្ញុំ insert នៅវីដេអូ track មួយទៀត track វីដេអូនេះខ្ញុំយក logo មកដាក់ខ្ញុំ open ដើម្បីយក logo វាមកដាក់នៅទីនេះដើម្បីអនុវត្តឲ្យបងប្អូនបានមើលអញ្ចឹងយក logo ណាមួយយកបាននឹងយក logo របស់ក្រសួងទេសចរតបន្តទៀតបងប្អូនចង់បាទយើងមើលមកនេះអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យ logo នេះដើរក្នុងរយៈពេលប្រហែល20នាទីវាអញ្ចឹងនាទីវាវែងបន្តិចមកតបមកដល់កន្លែងហ្នឹងបងប្អូនប្រីធំបងប្អូននឹងឃើញនិយាយគ្រប់ event នៅទីនេះមួយបាទនឹងចុចកន្លែងនេះមកវា load ចេញបែបនេះតបពី load ចេញបែបនេះរួចបងប្អូនកន្លែងនេះបងប្អូនកន្លែងvisit default នេះបងប្អូនយកពាក្យនេះ19 169ចុចនៅលើវាហើយនៅលើផ្ទាំងនេះបងប្អូនបើវល់មកកដាលមកឲ្យវា zoom មកតូចហើយបន្តមកទៀតយើង zoom មកតូចបងប្អូនចូលកន្លែងនេះកន្លែងកាយនេះបងប្អូនចាប់ទាញអញ្ចឹងចាប់ទាញវាមកអស់មកនេះចាប់ទាញវាមកអស់មកបាទ logo ហ្នឹងវានឹងរួមតូចតែម្ដងអូខេបន្តមកទៀតបើសិនជាបងប្អូនជាប់សោកន្លែងនេះយើងបងប្អូនធ្វើការដោះរូបសោនេះចេញឲ្យវាជាប់បាទតបមកយើងធ្វើការរំកិល logo នេះមកដាក់ខាងចែកនេះចែកនេះមកអញ្ចឹងបងប្អូនចូលកន្លែងនេះអញ្ចឹងយើងរំកិលបងប្អូនយកសញ្ញាព្រួយនេះគេឆ្វេងស្ដាំមកបងប្អូនចាប់រំកិលវាអូខេចាប់រំកិលវាដើម្បី logo នេះវាមកគិតខាងនេះតបទៀតបងប្អូនយកសញ្ញាព្រួយទៅលើទៅក្រោមបងប្អូនគុំយកសញ្ញាព្រួយ4ជ្រុងនេះយកទៅលើទៅក្រោមដើម្បីទាញពីលើមកក្រោមវិញម្ដងអេបាទដើម្បី logo នេះរត់មកផ្នែកខាងនេះតបទៀតបងប្អូនអានេះគុំអាចបិទនៅផ្ទាំងនេះអញ្ចឹងខ្ញុំបាទខ្ញុំទាញវាមកដាក់ខាងនេះដើម្បីស្រួលមើលអូខេនៅផ្នែកខាងនេះទៅពេលដែលបងប្អូនធ្វើរួចរាល់ហើយបងប្អូនណាកន្លែងផ្នែកនេះនេះផ្នែកខាងនេះអញ្ចឹងកន្លែងនេះបងប្អូនចុច add នៅគេ create នៅ keyframe វាមួយចុចលើហ្នឹងមកបន្ទាប់មកទៀតបងប្អូនចុចរូបសោនេះអូខេរូបសោចាក់សោលើវាមួយបន្ទាប់មកបងប្អូនចូលមកខាងចុងនេះយើងចុចយើងដាក់នេះយើងដាក់នេះចុចនៅខាងចុងឬក៏បងដាក់សញ្ញាព្រួយនៅផ្នែកខាងលើនេះបងប្អូនចុចកន្លែងនឹងមួយចុចកន្លែងនេះមកនេះចុចកន្លែងនឹងមកហើយអស់ឬក៏អស់ប៉ុណ្ណឹងបាទអស់ប៉ុណ្ណឹងមកតមកទៀតបងប្អូនចុច add នៅអីគេគឺ add នៅ keyframe មួយនេះដើម្បីបង្កើតនេះបាទបន្ទាប់ពីចុចនឹងរួចរាល់ហើយយើងចាប់ផ្ដើមធ្វើការទាញវាអូខេយើងមកមើលលើនេះវិញម្ដងបាទមកមើលលើនេះវិញម្ដងអញ្ចឹងបងប្អូនទាញវាពីគេពីស្ដាំមកឆ្វេងយើងទាញវាពីស្ដាំមកឆ្វេងមកជិះអស់វាអូខេឃើញអាសញ្ញាព្រួយ4ចាប់អស់វាមកនេះបាទចាប់អស់វាមកប៉ុន្តែមុនអស់បងប្អូនឃើញអានេះអស់មកនេះអត់កើតទេដោយសារសញ្ញាព្រួយទៅលើទៅក្រោមយើងដូរសញ្ញាព្រួយទៅឆ្វេងស្ដាំពេលយើងចាប់អស់វាមកនេះចាប់អស់វាមកបាទអស់វាត្រឹមនឹងមកខ្ញុំឲ្យវាផុតវីដេអូឬក៏អស់ឲ្យផុតក៏បានដែរអញ្ចឹងខ្ញុំខ្វែងអានេះយើងបាច់ខ្វែងក៏បានទុកឲ្យបងប្អូនមើលតោះមកបងប្អូនមក play លើនេះអានឹងហេតុអីបានដើរលឿននៅសានេះវាខ្លីពេកអញ្ចឹងទាញវែងមកនេះពេលដែលទាញវែងមកបងប្អូនទាញអាគីប្រែរំកិលមកនេះអាគីប្រែរំកិលមកនេះបាទរំកិលមកឥឡូវខ្ញុំ play បងប្អូនមើលសោះថ្មីឃើញបាទហ្នឹង
cứ bạn đang cứ rủi ro bọn con này sẽ sờ rồi có add này cái bọn con này thưa cả add nơi phơi nhận lời vía bọn con châu là như vậy châu việt ở phơi nhận lời vía hay dương ai rồi rồi nơi ok giờ này mày giờ này mà bọn bọn giờ này mà dương giờ mà đã nhận lời rupee hiệp này rupee hiệp này và tao máu bọn con này thưa cả chân này nhận lời rupee hiệp này bạn chính cái ai bật thay bật tất nơi phần này phần này mà này lưu trắng bọn khí những như ai sẽ rơi này tin thì bạn này thấy nhưng bật thay mình mà nhẹ chép lưu khăn nhé được rụt đẹp tất chứ và giờ này có trong bài hát một bốn ai sai chữ được này bật thay mất đây có trong bài hát tệ tương cả đạn logo tại bên đó thôi và to mà tiết cứ một bốn ai thua cao một lại vì anh ấy là bây giờ dừng cho ai virus cho lao giờ lắng những một bốn ai ad anh ấy bật thay thì nhưng mà chưa có phơi nhà lửa vía hay dùng tiền vi cho cám này trong đạn còn giờ bây giờ đạn lên trong trong video này khoai mì chảo anh em chặt tiền với mình đạn bị chọn này này mình tiền anh em khoai mì chảo tiền lấy những play sạch thay mày ok đó bông bông ôn cho vi vi rút cho lại lại lời video đó một ôn chơi nên là rút hiệp logo này hay bông ôn chơi control là lời khi công tới những chóp chặt tiền với mình đạn bắt to to khi này và tiền vi bắt to khi này rồi họ đào chọc video nữa mà chẳng phải vì chọn hay vì rút tầm mà rút tầm mà ok ní cứ rồi là về đây dừng play những play chọn này ngồi ngồi thấy bên lô mặt tiền này bà nắng cứ khi em xong một hai phần nắng chụp bộ bộ này miền nơi cầm thì sẽ đi vì cá bộ này thưa tam ở đây dừng ba một hai dừng lại thưa ba hai ở cuốn chụp cá tam đang từ sân này video này.